Khyom prakana som krab namaskar thai bangkom prachum bai champokon preah trai rat men prapatha ratana preah tham ratana nang preah sang ratana dal che ratana che ti korop nang che ti che thla yang krai leng nang som krab namaskar thai bangkom champo prang mechah kru nang lok kru doy sakdai korop មួយលើសូមគោរពបងប្អូនចូលរំជើតខ្មែរទាំងអស់នៅលើពិភពលោកណាស់តែណាស់ដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ4រោចខែចេស្នឆ្នាំកុលឯកសារពុទ្ធសករាជ2563រយ63ត្រូវនឹងថ្ងៃសុក្រទី21ខែមិថុនា គ្រិស្តសករាជ2019ខ្ញុំព្រះករណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅព្រះធម៌ដែលព្រះចិនស្រីទ្រង់បានត្រាស់សម្ដែងតាមបទព្រះគម្ពីរជាដកស្ដីអំពីទស្សពិតរាជធម៌ព្រះធម៌នេះខ្ញុំ នៅមានចំណឺមុតមមណាស់ហើយខ្ញុំដឹងថាហេតុអ្វីបានតែខ្មែរយើងមានវិបត្តិច្រើនដោះមិនចេញបងប្អូនជនរួមជាតិខ្មែរទាំងឡាយពាក្យថាទស្សពិតរាជធម៌លើកឲ្យស្រួលស្ដាប់គឺជាធម៌សម្រាប់ដោះស្រាយនៅរាល់ទង្វើគឺជាធម៌ សម្រាប់ដោះស្រាយនៅរាល់វិបត្តិចុះប្រសិនបើស្ដេចគ្មានទស្សពិតរាជធម៌ទាំង10ចុះប្រសិនបើស្ដេចគ្មានស្ដេចចក្រពត្តប្រកបដោយអង្គ5ក៏មិនមានស្ដេចចក្រពត្តប្រកបដោយធម៌5ប្រការក៏មិនមានស្ដេចចក្រពត្តដែលមិនមានអាជីវៈបរិសុទ្ធក៏មិនមានស្ដេចចក្រពត្តដែលមិនមានគុណសម្បត្តិឧបាសកក៏មិនមាន សួរថាតើខ្មែរនឹងដោះស្រាយសួរថាតើខ្មែរនឹងអាចមានសុភមង្គលបានមកពីណារឿងនេះគឺរឿងខ្មែរសុទ្ធសៃហមនីបោះចោលទៅហ៊ុនសែនបោះចោលទៅសៃហមនីមិនមែនជាស្ដេចរបស់ខ្មែរទេប្រគុណម្ចាស់អង្គណាមួយអង្គអ្នកណាម្នាក់បណ្ឌិតពហុសូត្រក៏ដោយចុះ កាលបើលើខ្ញុំពោលយ៉ាងហ្នឹងហាក់ដូចជាខ្ញុំជ្រលើសបើសច្រឡងខំមិនមែនដូចនោះទេការសិក្សាតាមបទព្រះគម្ពីរសុទ្ធអត់មានបំភ្លឺអត់មានបំភ្លៃអត់មានបំប៉ោងតាមការពិតសៃហមនីនេះបើយើងនិយាយអំពីចារកម្មរបស់យួនគឺចារកម្មសុទ្ធហ៊ុនសែននេះ បាននិយាយអំពីចារកម្មរបស់ចិនហើយចារកម្មរបស់យួនគឺចារកម្មសុទ្ធចុះប្រសិនបើស្ដេចសៃហមនីធរដែលខ្ញុំលើកមកមិនមានសួរថាតើខ្មែរនឹងមានសុខមកអំពីណាបាននេះមួយផ្នែករីអៃហ៊ុនសែនរីអៃហ៊ុនសែនបើមិនមាននយុកធរទាំង 6 បាហ៊ុនសែនមិនមានទស្សពិតរាជធរ10បាហ៊ុនសែនមិនមានអាជីវៈបរិសុទ្ធ5បាហ៊ុនសែនមិនមានគុណសម្បត្តិឧបាសក5បាហ៊ុនសែនមិនមានអគ្គរយៈវិន័យ10សួរថាតើបើមិនមានហើយខ្មែរនឹងមានសុភមង្គលបានមកអំពីណានេះតែរឿងខ្មែរដែលត្រូវដោះនេះគឺជារឿងសង្ខខ្មែរដែលត្រូវដោះ ប៉ុន្តែខ្ញុំខ្លាចក្រែងស្ដេចក៏ជាស្ដេចរបស់សត្រូវស្ដេចចារកម្មខ្ញុំខ្លាចបំផុតគឺហ៊ុនសែនគឺជាចារកម្មរបស់យួនហើយចិនខ្ញុំខ្លាចបំផុតសង់ដែលជាចារកម្មនេះគឺខ្ញុំខ្លាចរកអ្វីមកប្រៀបផ្ទឹមពុំបានត្រឡប់ថយក្រោយខ្ញុំខ្លាចអ្នកនយោបាយជាចារកម្មត្រឡប់ថយក្រោយសិនចុះប្រសិនបើ ចុះប្រសិនបើស្ដេចណាមួយប្រកបដោយទស្សពិតរាជធម៌
សូថាតាខ្មែរមានកលយុគដោយខ្មែរមានសពថ្ងៃនេះឬប្រសិនបើអ្នកដឹកនាំណាមួយប្រកបដោយនយុគធោះទាំង 6 ព្រះអង្គមិនបណ្ដោយឲ្យមនុស្សវិវាទឆ្លោះទាស់តែងគ្នាទេអត់ទេយ៉ាងដូចជាកលយៈវងមោលយៈវងស្ដេចទាំងពីរត្រកូលត្រដាមដណ្ដាមនៅស្ទឹងរោហៈនៃមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនកាលនោះព្រះចិនស្រីទ្រង់ទៅហាមឃាត់ដល់ស្ដេចទាំងពីរអង្គហើយចុះបើសង់សពថ្ងៃខុសក៏មិនថាត្រូវក៏មិនថាសួរថា សួរថាតើខ្មែរយើងនឹងត្រូវដោះយ៉ាងដូចម្ដេចបានបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយបងប្អូនជន់រួមចិត្តខ្មែរទាំងឡាយខ្ញុំនៅតែឆ្ងល់តែចុះហេតុអ្វីបានតែខ្មែរមិនព្រមដឹងហេតុអ្វីបានតែខ្មែរនៅងងឹតរកអ្វីប្រៀបផ្ទឹមពំបានយ៉ាងនេះហេតុអ្វីបានតែសង់អ្នកមិនបំរើចារកម្មមិនព្រមសំដែងមិនព្រមប្រាប់យ៉ាងហ្នឹងហេតុអ្វីបានតែខ្មែរសុទ្ធមិនបំរើចារកម្ម មិនព្រមនិយាយមិនព្រមថាយ៉ាងណាហេតុអ្វីបានតែវិទ្យុមាន VOD VOA វិទ្យុ RC សេរីវិទ្យុបារាំងវិទ្យុស្រុកខ្មែរឡាហេតុអ្វីបានតែមិនហ៊ាននិយាយរឿងពិតដូចនេះបើខ្មែរធ្លាក់ទៅក្នុងរឿងដែលមិនពិតហើយសួរថាតើខ្មែរនឹងដោះស្រាយបានមកអំពីណាខ្វះសច្ចភាព មានតែបែបឌីដូច្នេះមានតែអនហ្វอร์ชูเนทសួរថាតើសុភមង្គលកើតមកអំពីណាបានណហើយចុះរាយរ៉ាប់សក្តីប៉ុណ្ណឹងនិយាយអំពីធោចម្ពុះទី1ពលគឺទះសៈពិតរាជធោធោទាំង 10 ប្រការរបស់ស្ដេចចក្រពត្តិក៏បានរបស់ស្ដេចស្រុកខ្មែរដែលលលីលលើគ្មានធោទាំង 10 នេះនៅក្នុងសណ្ដានព្រោះហេតុអ្វីបានដែលលលីលលើគ្មានធោនៅក្នុងសណ្ដានព្រោះអាអ៊ូក៏ទៅគោរពខ្មោចហូជាមិញអាកូនក៏តអនក្បាលគោរពខ្មោចហូជាមិញចុះប្រវត្តិស្ដេចខ្លួនឯងដូចជាយ៉ាងជ័យវរ្ម័នទី 7 ដែលស្ដេចលលីលលើលលិះលលក់នេះដែលមេអ្នកដឹកនាំលលីលលើលលិះលលក់នេះ លោកអ្នកសំដែងធោះទាំងឡាយដែលមិនច្បាស់ក្នុងធោះនេះដែលបានប្រកាសឲ្យសាសនាមួយមកធ្វើគេរវៈគោរពនៅព្រះបាទជ័យរវ័នទី7ម្ដងណាហើយឬនៅលលីលលើឬលលិះលលក់ឬឬក៏ក្រាន់បើគិតណាស់ទេណាគិតនេះហើយដែលហៅថាខ្មែរស្ដេចខ្មែរគេបំរើតែចារកម្មរបស់ចិនហើយយួនកាលពីអូក្រាន់បើបន្តិច ដល់អាកូននេះនៅសល់តែ10%ទេដែលខ្មែរ90%ចារកម្មបាត់ទៅហើយចុះហេតុអ្វីបានអាខ្លាហានហេតុនិយាយបើមិនមែនចារកម្មទេចុះហេតុអ្វីបានដែលចុះហត្ថលេខាឲ្យកោះឲ្យដីទៅយួនចិនហេតុអ្វីបានដែលចុះហត្ថលេខាចាប់លោកកឹមសខាដាក់ពន្ធនាគារចុះហេតុអ្វីបានដែលចុះហត្ថលេខាសម្លាប់សកម្មជនសង្គ្រោះជាតិប្រមាណ 5,800ចុះហេតុអ្វីបានអាខ្មែរនៅតែល្ងងមិនព្រមនិយាយមិនព្រមថាហេតុអ្វីបានតែវិទ្យុទាំងឡាយនៅតែល្ងងមិនព្រមនិយាយមិនព្រមថាហេតុអ្វីបានតែសង់ទាំងឡាយឆាន់បាយអ្នកស្រុកអស់ស្រូវរាប់ជង្រុកអង្គររាប់ការងរាប់បាវនៅតែមិនពោលនៅតែមិនសំដែងចុះហេតុអ្វីបានតែល្ងងយ៉ាងហ្នឹងដូច្នេះថ្នាក់អ្នកដឹកនាំកំពូលនៃរដ្ឋ ដែលគេតែងឧទ្ទេសនាមមានព្រះរាជាប្រមុខរដ្ឋអគ្គមគតិត្រូវប្រកបដោយធម៌ទាំងឡាយ 10 ប្រការដែលលោកហៅថាទះសៈពិតរាជធម៌សិហមនីសេរោព្រោះចារកម្មបំរើសត្រូវចិនហើយយួនបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយដែលខ្មែរល្ងងមិនព្រមដឹងឬក៏មិនធ្វើដឹងមែនហើយ
មនុស្សកាលបើដេកមែនទេឬក៏កមែនទេឬក៏ខ្វាក់មែនទេគេស្រួលប្រដៅណាស់គេស្រួលប្រដៅណាស់តែបើសិនជាដេកលក់ដេកមិនលក់ទេហើយធ្វើលក់បើមិនថ្លង់ទេហើយធ្វើថ្លង់បើមិនខ្វាក់ទេហើយធ្វើខ្វាក់មនុស្សគឺគេមិនអាចកែបានទេទោះបីលោកអ្នកសំដែងក៏ដោយចោះទោះបីស្ដេចក៏ដោយចោះទោះបីណាទេណាអ្នកដឹកនាំយ៉ាងណាក៏ដោយចោះគឺមិនអាចដោះស្រាយបានទេដូច្នេះអំពីពាក្យថាបទទី1នេះស្ដីអំពីពាក្យថាទៀនគឺការលះបង់នៅទេយ្យវត្ថុអាយ៉ាសៃហមនីក្រាន់បាទេតាសៃហមនីក្រាន់បាទេតាបានតែឲ្យចំណៃត្រីណាទេណានៅស្រុកយួនបានធ្វើទៀនឲ្យចំណៃត្រីក្រាន់បាអំតាគាត់នេះគឺឲ្យទៀនទៅដល់សត្វឬក៏មច្ឆាជាតិដែលនៅក្នុងទឹកប៉ុន្តែសៃហមនីនេះគ្មានធោនៅក្នុងសណ្ដានដើម្បីឲ្យទៀនដល់រាជប្រជារបស់ខ្មែរនោះទេប្រហែលជាគាត់នេះមានបំណងចង់សម្លាប់ខ្មែរដោយពិតពីព្រោះគឺកំពុងតែបំរើមហិច្ឆតារបស់ចិនហើយនឹងយួនខ្មែរទាំងដុំខ្មែរទាំងផ្ទាំងខ្មែរទាំងនគរគ្មានហ៊ាននិយាយគ្មានហ៊ានពោលគ្មានហ៊ានថាដូច្នេះទៀនគឺការលះបង់នៅទេយ្យវត្ថុមែនហើយសៃហមនីត្រូវស៊ីលុយ1ឆ្នាំប្រមាណ28លានមានអំណោយបន្តិចបន្តួចក្រន់តែបំបិតក្រន់តែធ្វើឲ្យត្រូវនឹងភ្នត់ខ្មែរចង់បានទៀនតែទៀនក្នុងការសង្គ្រោះពាក់តាមអាហារទៀនទៀនដែលសង្គ្រោះនេះគឺយ៉ាងដូចបដិគឺឲ្យនៅអភ័យមែនហើយឥឡូវនេះអស្ចារ្យមែនសៃហមនីទៅឲ្យអភ័យត្រីនៅក្នុងស្រះឲ្យចំណៃត្រីនៅក្នុងស្រះតែសៃហមនីនេះគ្មានធោះគ្មានសន្តានជាមនុស្សដើម្បីដោះស្រាយរះខ្មែរដែលកំពុងទៅរងកម្មទេសៃហមនីឯងស្ដាប់ទៅខ្មែរកូនខ្មែរដែលគេចាប់យកទៅឲ្យប្រព្រឹត្តអំពើអនាចារគ្រប់ប្រទេសនៅលើពិភពលោកស្រាប់តែសៃហមនីឯងទៅបោះចំណៃឲ្យត្រីឲ្យមច្ឆាជាតិដែលនៅក្នុងស្រះខ្ញុំចេះតែនឹកគិតថាថ្ងៃណាមួយសៃហមនីឯងពិតជាយួនវាឲ្យទៅចិញ្ចឹមត្រីឲ្យពួកគេហើយត្រូវហើយទៀនប្រឹងទៀតទៅទៀនគឺការលះបង់ទេយ្យវត្ថុឬទ្រព្យសម្បត្តិដើម្បីប្រយោជន៍ដល់ប្រជានរះធ្វើហើយត្រូវហើយប្រជានរះយួនសៃហមនីសណ្ដោសឲ្យទៀនប្រជានរះចិនសៃហមនីសណ្ដោសឲ្យអ្នកទាំងអស់គ្នានោះគឺបានរស់នៅដោយភាពកំកើងស្ដេចឬអ្នកដឹកនាំរូបនោះឯងជាអ្នកធ្វើនៅឧបការៈមែនឧបការៈចំពោះមច្ឆាជាតិក្នុងស្រះឧបការៈទៅដល់សាសចិនសាសយួនឧបការៈទៅអោនក្បាលគោរពខ្មោចហូជីមិញអល្ងងអីក៏ល្ងងម្លេះណោអពុទ្ធោពេលណាខ្មែរដឹងពេលណាសង់ខ្មែរដឹងពេលណាទៅណោពុទ្ធោខ្ញុំអើយខ្ញុំនៅតែនឹកគិតថាចុះហេតុអ្វីបានតែល្ងងទាំងអស់គ្នាយ៉ាងដូចនេះប្រើបញ្ញាឡើងយកតែធម៌របស់ប្រពុតតែមួយបាទមួយអង្គណាយកមកពោលដូចជាបាត់ថាអ្នកម៉ូអ្នកម៉ូប្រែថារីកិរិយានមស្ការដោយកាយនិងវាចាហើយចិត្តមើលចោះលោកអ្នកសំដែងធម៌ហក់ហើយហក់ហើយសារវ័នហាមាត់ប្រហោងណាស់ទេណាឡើងប្រពន្ធបាទលោកទៅហើយហើយខុសនឹងធម៌ខុសទាំងអាចុះមេត្តាធម៌នៅត្រង់ណាព្រះចិនស្រីលោកពោលច្បាស់ណាស់មហាទៀនការឲ្យនៅអភ័យតាមជើងបៃដកភ័ក្រ48ព្រះសាស្តាត្រាស់សម្ដែងធម្មនិលភិក្ខុទាំងឡាយមហាទៀនដែលឈ្នះអស់ទៀនទាំងឡាយគឺជាការឲ្យនៅអភ័យប្រៀបបានដូចជាអត្តនេទៀនដែលមិនបៀតបៀនហើយពោលគឺនេះហើយដែលហៅថាមហាទៀនដូចជាកាមេសុមិឆាចារៈចុះបើគេចាប់កូនខ្មែរគេបោកកូនខ្មែរ
យកតឲ្យប្រព្រឹត្តនៅអំពើអនាចារក្រៅប្រទេសសឹងតែគ្រប់ប្រទេសបាត់ទៅហើយនៅតែសៃហមនីហ៊ុនសែននៅតែសង់មិនសម្ដែងបាយអ្នកស្រុកអស់ទាំងស្រែស្រូវអស់ទាំងជង្រុកអង្គអស់ទាំងបាវទាំងករុងនៅតែមិនពោលនៅតែមិនសម្ដែងអពុទ្ធោខ្មែរហេតុអ្វីបានតែខ្មែររងកម្មយ៉ាងដូច្នេះអភ័ព្វគឺមានសង់ក៏មិនសម្ដែងប្រព្រឹត្ត មានស្ដេចក៏មិនប្រកបដោយទុសសពតិរេជធមានមេនដឹកនាំក៏មិនប្រកបទៅដោយហៅថានយុគធមមានសង់ដែលត្រូវសម្ដែងគឺមិនមានមេនហើយព្រះចិនអស្រ័យត្រាស់សម្ដែងថាភិក្ខុណាមួយដែលមិនមែនជាអធិសិលអធិសមាធិអធិបញ្ញាអធិវិមុតសង់នោះមិនត្រូវទទួលនៅទេយទានអំពីទេយុទេយកាទេ ត្រូវហើយបើមិនមានសិលធ្វើយ៉ាងដូចម្តេចទៅណោះដែលសម្ដែងពិតគឺចេះតែបោកបញ្ឆោតចេះតែបំលែងចេះតែបំភ្លៃនេះមកអំពីគ្មានអធិសិលអធិសមាធិអធិបញ្ញានិងអធិវិមុតនេះបាត់ព្រះគម្ពីរសុតលោកថាមិនគួរនៅទទួលនៅទេយទានទេខ្ញុំមិនបានពោលដល់ថ្នាក់កម្រិតនោះផងគ្រាន់តែថាត្រូវសម្ដែងត្រូវគ្រាន់តែថាខុសសម្ដែងខុសបានបាត់ទៅហើយ ដូច្នេះធ្វើឧបការៈសង្ឃក៏អត់ធ្វើឧបការៈចំពោះព្រះពុទ្ធសាសនាដែលត្រូវសម្ដែងតាមបទព្រះចិនអស្រីលោកបានត្រាស់សម្ដែងតាមបទព្រះគម្ពីរគឺឧបការៈมันមានទេមេអ្នកដឹកនាំខ្មែរក៏អត់មានស្ដេចខ្មែរក៏អត់មានណហើយចោះឈប់និយាយស្ដេចខ្មែរទៅនិយាយអំពីស្ដេចចិនស្ដេចយួនវិញសៃហមនីព្រោះគេបំរើតែយួនហើយនឹងចិនខ្មែរគឺគេមិនបំរើទេដូច្នេះឧបការៈมันមានទេ គឺធ្វើគុណប្រយោជន៍នៅតែណាស់ចំពោះអវ័យដែលខ្លួនគ្រប់គ្រងមែនគ្រប់គ្រងគឺធ្វើបាបព្រះខ្មែរគ្រប់គ្រងគេសណ្ដោសឲ្យចិនហើយយួនដូច្នេះណាស់តែណាស់កំពុងសោមយើងឃើញស្រាប់ហើយយួនចិនសឹងតែទាំងអស់បាត់ទៅហើយគឺការគឺថាត្រូវធ្វើនៅអវ័យ ដើម្បីលះបង់មិនមែនដើម្បីប្រមូលយកកំរៃចំណេញឡើយប្រះចាក់ធោះហើយសែនប្រះចាក់ធោះហើយនេះប្រះចាក់ធោះហើយប្រគុណម្ចាស់លោកអ្នកសម្ដែងធោះលំមំកែទៅលំមំកែទៅបើមិនកែទេក៏នឹងដល់ថ្ងៃលោកត្រូវឧទ្ទិសខ្លួនចំពោះអ្វីដែលខ្លួនបំរើការណាស់តែណាស់ដល់ប្រទេសជាតិគ្មានទេហើយក៏ត្រូវផ្ដល់ភាព ស្ដុកស្ដំឃើញទេនឹងជំនួយដល់ប្រជាជនដើម្បីធានាណាស់តែណានៅការរស់នៅជាសុខស្រួលនិងសវត្ថិភាពអ្នកដឹកនាំនោះឯងត្រូវជួយសង្គ្រោះណាស់ទេណាអ្នកដែលរងទុកមិនមានទេនឹងមានសេចក្តីលំបាកក្នុងការរស់នៅមិនជួយទេហើយជួយគ្រប់គ្រងអ្នកដែលបានធ្វើល្អឲ្យរឹងរិតតែល្អជាងមុនថែមទៀត បើអ្នកណាពលសរសើរនឹងអ្នកនឹងបានក៏ទទួលនៅអ្វីមួយគឺមកអំពីធ្លាក់ទៅក្នុងអំណាចអកតិឬកថាស្រវឹងដោយមានសេចក្ដីនេះតែណិតដែលចែងទុកក្នុងព្រះគម្ពីរព្រះត្រៃបិដកលេខ 15:20 និមន្តទៅតតទៅទៀតសៃហមនីឯងលំមំទៅមើលហើយកុំឲ្យល្ងងរកអ្វីមកប្រៀបផ្ទឹមបំបានយ៉ាងដូចនេះ មានពរនេះអំពីស្ដេចមហាវិចិត្ររាជណាស់តែណាស់ដែលទ្រង់បានផ្ដល់ទ្រព្យសម្រាប់ទ្រទ្រង់វិស័យក្នុងសេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់ព្រះអង្គមិនដូចនីឯងទេមិនដូចសានឯងទេមិនដូចប្រគុណម្ចាស់ដែលលោកកំពុងតែពោលនឹងទេការអត្ថាធិប្បាយស្រាយបំភ្លឺព្រះធម៌ក្នុងថ្ងៃ4រោចដោយយល់ទៅតាមកាលពេលវេលាមានកំណត់ ខ្ញុំព្រះករុណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនបាទ